អ្នកឆ្លងជំងឺ COVID-19 នៅកម្ពុជាកើនឡើងដល់91នាក់ខណៈអ្នកជាសះស្បើយកើនឡើងដល់6នាក់ក្រុមគ្រូពេទ្យចិនបានចាប់ផ្ដើមការងាររបស់ពួកគេក្នុងការទប់ស្កាត់ការរាតត្បាត COVID-19 នៅកម្ពុជារុស្ស៊ីនៅមិនទាន់ច្បាស់លាស់អំពីទំហំសាយភាយនៃមេរោគ COVID-19 នៅក្នុងប្រទេសការប្រកួតកីឡាអូឡ িম্প ិកនៅតូក្យូត្រូវលើកពេលទៅធ្វើនៅឆ្នាំ2021 RFIចំនួនអ្នកឆ្លងជំងឺ COVID-19 ក្នុងប្រទេសកម្ពុជាគិតមកដល់ពេលនេះបានកើនឡើងដល់91នាក់ការកើនឡើងនេះគឺបន្ទាប់ពីកម្ពុជាទើបបានរកឃើញ4ករណីថ្មីបន្ថែមទៀតជាជនបរទេសដែលជាអ្នកទេសចរតាមនាវា Viking Cruise Journey តាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅយប់មិញនេះករណីឆ្លងថ្មីទាំង4ករណីនេះស្ថិតនៅខេត្តកំពង់ចាមលើបរិសុជនជាតិអង់គ្លេស2នាក់និងអាមេរិកកាំង2នាក់ដែលពួកគេគឺជាអ្នកដំណើរតាមនាវា Viking Cruise Journey ដែលបានដាក់ឲ្យនៅដាច់ដោយឡែកចំនួន14ថ្ងៃហើយរកឃើញថាវិជ្ជមាន COVID-19 នេះបច្ចុប្បន្នពួកគេកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខេត្តកំពង់ចាមខណៈអ្នកដំណើរ53នាក់ផ្សេងទៀតក្នុងចំណោមទាំងអស់57នាក់ដែលដាក់ឲ្យនៅដាច់ដោយឡែកមានលទ្ធផលតេស្តអវិជ្ជមានជាមួយនឹងការប្រកាសពីការកើនឡើងចំនួនអ្នកឆ្លងក្រសួងសុខាភិបាលក៏បានអះអាងថាមានមនុស្ស4នាក់បន្ថែមទៀតបានជាសះស្បើយពីជំងឺ COVID-19 នេះដោយក្នុងនោះ2ករណីគឺជាជនជាតិខ្មែរនៅខេត្តត្បូងឃ្មុំដែលលទ្ធផលធ្វើតេស្តពីលើកបញ្ជាក់ថាអវិជ្ជមានហើយត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខេត្តត្បូងឃ្មុំរួចរាល់ហើយចំណែក2ករណីជាសះស្បើយទៀតគឺនៅខេត្តបាត់ដំបងគឺជាជនជាតិខ្មែរនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដូចគ្នាដូច្នេះជាសរុបនៅទូទាំងប្រទេសកម្ពុជាគិតត្រឹមយប់ថ្ងៃទី24ខែមីនាឆ្នាំ2020ករណីវិជ្ជមាន COVID-19 មានសរុប91នាក់ដែលមានស្រី24នាក់និងប្រុស67នាក់ហើយក្នុងនោះអ្នកជាសះស្បើយមាន6នាក់ដែលម្នាក់គឺជាជនជាតិចិនម្នាក់គឺជាជនជាតិអង់គ្លេសនិង4នាក់គឺជាពលរដ្ឋខ្មែរក្រុមគ្រូពេទ្យចិនចំនួន7នាក់ដែលមានបទពិសោធន៍ខាងទប់ស្កាត់ជំងឺ COVID-19 និងដែលបានមកដល់កម្ពុជាតាំងពីព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍នេះមិនរងចាំយូរគឺពួកគេបានបំពេញការងាររបស់ពួកគេតាមរយៈការចែករំលែកព័ត៌មានគ្នាជាមួយមន្ត្រីសុខាភិបាលខ្មែរស្ដីពីស្ថានភាពនៃការឆ្លងមេរោគ COVID-19 នៅក្នុងប្រទេសកម្ពុជាលោកមកប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាបានប្រាប់វិទ្យុបារាំងនៅថ្ងៃម្សិលមិញថាកម្ពុជានឹងស្នើសុំគ្រូពេទ្យពីប្រទេសចិនក្រុមថ្មីមួយទៀតមកបន្តពីក្រុម7នាក់ដំបូងក្នុងករណីបើស្ថានភាពនៃការឆ្លង COVID-19 នៅកម្ពុជានោះមិនថមថយនោះទេសូមស្ដាប់ប្រសាសន៍របស់លោកមកប៊ុនហេងគាត់ចាប់ផ្ដើមមកតាមទៅខាងនេះគឺមិនចាប់តាមនឹងដើម្បីពិនិត្យទៅសេចក្ដីការរួមនៅក្នុងប្រទេសហើយនឹងការរៀបចំរបស់យើងបាទជួនព័ត៌មានជាដើម្បីគាត់នឹងចូលច្បាស់សិនបាទឯកឧត្តមបាទពីបញ្ហារបស់យើងហើយនឹងការឆ្លើយតបរបស់យើងបាទអញ្ចឹងពួកគាត់7នាក់គាត់ចែកគ្នាធ្វើការទៅតាមមូលដ្ឋានតាមជំនាញរបស់គាត់បាទតែគេកំពុងភាសាគ្នាដើម្បីទៅធ្វើការងាររួមគ្នាដើម្បីធ្វើឲ្យមានប្រសិទ្ធភាពបាទឯកឧត្តមមើលទៅថ្ងៃក្រោយអាចថានឹងស្នើសុំជំនួយជាវិជ្ជបណ្ឌិតចិនបន្ថែមទៀតទេបាទយើងទៅនឹកជាមួយគ្នាហើយយើងមើលស្ថានភាពបាទប៉ុន្មាន14ថ្ងៃទេតែថាស្ថានភាពយើងល្អហើយតែល្អគាត់ថាមានបញ្ហាដែលមានបញ្ហាបន្តទៀតប៉ុណ្ណឹងយើងគាត់នឹងមានក្រុមមកបន្តទៀត14ថ្ងៃទេបន្តពី14ថ្ងៃនេះបាទបាទរយៈពេលខ្លីដែរអញ្ចឹងបាទគាត់មក14ថ្ងៃហើយបន្ទាប់មកគាត់ពិនិត្យមើលបើទៅឃើញការវិវត្តល្អអានឹងគាត់ទៅតបបើមិននេះទេបើមិនសូវល្អទេយើងសូមគាត់ឲ្យមកក្រុមមកទៀតមកជំនួសបាទមានក្រុមថ្មីមកទៀតបាទមានពលរដ្ឋខ្មែរប្រមាណជាង 15,000 នាក់បានវិលចូលមកកម្ពុជាវិញក្រោយពីមានវិធានការបិទព្រំដែនរវាងកម្ពុជានិងថៃកាលពីថ្ងៃទី23ខែមីនានេះបើតាមការលើកឡើងរបស់លោកសខេងអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី24ខែមីនាម្សិលមិញខណៈពេលនេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 កើនឡើងដល់91ករណីសូមស្ដាប់សឹងភិរៈ
ប្រសិនបើមានពលរដ្ឋខ្មែរដែលមកពីថៃទៅដល់មូលដ្ឋានតាមភូមិស្រុកអាជ្ញាធរមូលដ្ឋានត្រូវទៅជួបពួកគាត់ដើម្បីធ្វើការណែនាំពួកគាត់ឲ្យនៅមួយកន្លែងហើយបើមានករណីឬបញ្ហាណាមួយនោះត្រូវបាត់ភូមិតែម្ដងប៉ុន្តែបើនៅតាមជនបទដែលមានផ្ទះឆ្ងាយពីគ្នាគឺបិទតែផ្ទះប៉ុណ្ណោះតែបើផ្ទះជាប់គ្នានោះនឹងត្រូវបិទទាំងអស់នេះគឺជាការលើកឡើងរបស់លោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅក្នុងពិធីជួបសំណេះសំណាលជាមួយមន្ត្រីនគរបាលអន្តរប្រវេសន៍នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាថ្ងៃទី24ខែមីនានេះបើតាមលោកសខេងកម្ពុជាមិនទាន់មានវិធានការចាប់បង្ខាំងមនុស្សទុកដូចនៅតាមបណ្ដាប្រទេសផ្សេងនោះទេប៉ុន្តែកម្ពុជានៅប្រើវិធានការអំពាវនាវជាមុនសិនដោយយកវិធានការដូចគ្នាក្នុងពេលឃោសនាបោះឆ្នោតដើម្បីផ្សព្វផ្សាយប្រាប់ពលរដ្ឋមន្ត្រីអាត60ប្រចាំនៅខេត្តបន្ទាយមានជ័យលោកស្រីប៊ិនសុភ័ណ្ឌបានលើកឡើងថាពលរដ្ឋខ្មែរដែលចាកចេញពីប្រទេសថៃក្រោយមានការបាត់ព្រំដែនបានសម្រុកទៅស្រុកកំណើតរបស់ពួកគាត់វិញហើយលោកស្រីមានការព្រួយបារម្ភថានៅពេលទៅដល់ស្រុកកំណើតតើពួកគាត់នឹងនៅដាច់ដោយឡែកពីគេតាមការណែនាំឬយ៉ាងណាលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី24ខែមីនានេះថាមានពលរដ្ឋកម្ពុជាដែលមកពីថៃបានចូលទៅដល់ភូមិឃុំដែលជាស្រុកកំណើតរបស់ពួកគាត់ខ្លះហើយប៉ុន្តែមិនមានតួលេខពិតប្រាកដទេអ្នកនាំពាក្យក្រសួងមហាផ្ទៃរូបនេះអះអាងទៀតថាក្រសួងមហាផ្ទៃបានណែនាំទៅអភិបាលរាជធានីខេត្តទាំងអស់ដើម្បីឲ្យស្រុកនិងឃុំត្រៀមរថយន្តឬម៉ូតូក្នុងគោលដៅឃោសនាផ្សព្វផ្សាយពីការរាលដាលនៃជំងឺ COVID-19 ក៏រហូតមកដល់ពេលនេះតាមស្រុកឃុំមួយចំនួនបានចេញឃោសនានិងធ្វើសកម្មភាពនេះបន្តទៀតក៏ត្រឹមថ្ងៃទី24ខែមីនានេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 ចំនួន87ករណីដែលមានទាំងបរទេសនិងខ្មែរហើយបានឆ្លងទៅកាន់13ខេត្តក្រុងក្នុងប្រទេសកម្ពុជាដែលឡែកក្នុងចំណោម87ករណីមានជាសះស្បើយ2នាក់គឺស្ត្រីជនជាតិអង់គ្លេសវ័យ65ឆ្នាំនិងបុរសជនជាតិចិនវ័យ60ឆ្នាំនៅក្នុងពិធីជួបសំណេះសំណាលជាមួយមន្ត្រីនគរបាលអន្តោប្រវេសន៍នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាថ្ងៃទី24ខែមីនាម្សិលមិញដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានឲ្យដឹងថាវៀតណាមបានបិទការចេញចូលទាំងស្រុងពីកម្ពុជាដោយមិនលើកលែងសូម្បីតែចំពោះអ្នកកាន់ប៉ាសពតពិសេសសូមស្ដាប់ការលើកឡើងរបស់លោកសខេងគឺដំបូងឡើយគឺថាវៀតណាមគាត់បានជួបដំណឹងមកយើងដែរប៉ុន្តែរយៈពេលគាត់ជួបដំណឹងវាខ្លីបន្តិចជួបដំណឹងមកគឺថាចាប់ដើមអនុវត្តភ្លាមអញ្ចឹងគឺបិទការចេញចូលធ្វើដំណើររបស់ប្រជាពលរដ្ឋឯទំនិញឡានកុងតឺន័រឡានអីអាចនឹងទៅវិញទៅមកបានប៉ុន្តែដូរគ្នានៅត្រង់ចំណុចសអានឹងដំបូងវិធានការដំបូងវិធានការបន្តមកទៀតឥឡូវនេះឮថាគាត់បិទទាំងអ្នកដែលកាន់ប៉ាសពតការទូតនិងកាន់ប៉ាសពតផ្លូវការសវិសនេះថែមទៀតដូច្នេះមានន័យថាទាំងស្រុងទាំងប្រជាពលរដ្ឋសាមញ្ញធម្មតាដែលគាត់កាន់អតីតបានព្រំដែនឬក៏កាន់ប៉ាសពតប្រជាជនទាំងអ្នកកាន់ប៉ាសពតសវិសទាំងអ្នកកាន់ប៉ាសពតឌីប្លូម៉ាទិកគាត់បិទទាំងអស់ហើយលើកលែងតែទំនិញទេទំនិញនៅធម្មតាឯព្រំដែនជាមួយថៃជាបន្តមកគាត់អត់លេងមកព្រឹបដូចនៅវៀតណាមទេច្រកមួយគាត់បិទថ្ងៃហ្នឹងច្រកមួយទៀតគាត់បិទស្អែកប៉ុន្តែវាមានចំណុចខុសគ្នាជាមួយនឹងព្រំដែនវៀតណាមត្រង់ថាព្រំដែននៅថៃនេះដោយសារប្រជាពលរដ្ឋកម្ពុជាយើងគាត់ទៅធ្វើការនៅថៃច្រើនប្រៀបធៀបជាមួយវៀតណាមប្រហែលជាវៀតណាមមកយើងច្រើនប៉ុន្តែយើងទៅវៀតណាមមិនសូវច្រើនប្រហែលទេអញ្ចឹងប៉ុន្តែថៃគឺប្រជាជនយើងច្រើនដំបូងគាត់សម្រុកឮថាច្រកបៃលិននេះគេថាច្រកព្រំហ្នឹងបិទគឺគាត់ច្រាលមកច្រកកបរៀងគេថាច្រកដងខេត្តចន្ទបុរីរបស់ថៃសម្រុកមកយើងក៏បាត់ម្ចាស់ការប្រហែលជាមនុស្សក្នុងរង្វង់ 1000 នាក់ជាងអត់ចាស់ការមកយើងត្រួតពិនិត្យបានខ្លះមិនត្រួតពិនិត្យបានខ្លះចឹងហើយអ្នកហ្នឹងបងប្អូនហ្នឹងគឺគាត់ធ្វើការភាគច្រើននៅតាមចំការសៀព្រំដែនហ្នឹងប្រហែលជាអញ្ចឹងដល់តែថ្ងៃបន្ទាប់មកច្រកប៉ោយប៉ែតដល់ច្រកប៉ោយប៉ែតមិនមែនដាក់ធ្វើចំការទេប្រឈមទៅនឹង COVID-19 សិស្សនិស្សិតដែលកំពុងសិក្សានៅសហរដ្ឋអាមេរិកដែលចង់ត្រឡប់មកកម្ពុជាវិញគឺពួកគេអាចធ្វើដំណើរមកកម្ពុជាបានព្រោះស្ថានទូតខ្មែរនៅអាមេរិកបានតាក់ទងក្រុមហ៊ុនលក់សម្បុត្រយន្តហោះឈ្មោះភ្នំពេញ Travel នៅទីក្រុង New York ឲ្យជួយសម្រួលលើការងារនេះរួចរាល់ហើយបន្ថែមពីលើនេះស្ថានទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកហើយនិងប្រទេសកាណាដាក៏បានប្រាប់ដល់សិស្សនិស្សិតកម្ពុជាដែលកំពុងតែសិក្សានៅទីនោះឲ្យប្រុងប្រយ័ត្នឲ្យបានខ្ពស់និងការពារខ្លួនឲ្យបានគត់
ត់មុតចំពោះការរីករាលដាលនៃជំងឺ COVID-19 ដោយបញ្ជាការជួបជុំគ្នានិងការចេញទៅខាងក្រៅយើងងាកមកនិយាយអំពីប្រទេសរុស្ស៊ីនៅថ្ងៃអង្គារទី24ខែមីនាបានបង្ហាញឲ្យឃើញថាខ្លួនគ្មានរូបភាពច្បាស់លាស់អំពីទំហំសាយភាយនៃការឆ្លង COVID-19 នៅក្នុងប្រទេសខណៈដែលមកដល់ពេលនេះចំនួនអ្នកឆ្លង COVID-19 ដែលត្រូវបានកត់ត្រាឃើញគឺនៅទាបនៅឡើយបើធៀបទៅនឹងបណ្ដាប្រទេសអឺរ៉ុបខាងលិចផ្សេងទៀតជួនសេចក្តីរាយការណ៍ដោយកែវជាយ៉ាបញ្ហាគឺនៅត្រង់បរិមាណតេស្តដែលធ្វើនៅមិនទាន់ទូលំទូលាយទេហើយគ្មាននរណាម្នាក់យល់ដឹងឲ្យបានច្បាស់ឡើយអំពីស្ថានភាពពិតនៅរុស្ស៊ីដូចនៅក្នុងលោកសេចក្តីនេះថ្លែងដោយអភិបាលក្រុងម៉ូស្គូលោក Sergei Sobyanin ដែលដឹកនាំក្រុមការងារខាងប្រយុទ្ធទល់នឹងជំងឺឆ្លងរាតត្បាតនិងដែលបានចូលរួមក្នុងកិច្ចប្រជុំក្រុមអធិបតីភាពលោក Vladimir Putin នេះបើតាមដំណឹងផ្សព្វផ្សាយដោយវិមានក្រមឡាំងក្នុងសប្តាហ៍កន្លងទៅប្រមុខរដ្ឋរុស្ស៊ីបានថ្លែងម្ដងហើយម្ដងទៀតថាស្ថានភាពស្ថិតនៅក្រោមការត្រួតត្រាដោយចង្អុលនឹងម្រាមដៃទៅលើស្ថានភាពក្នុងប្រទេសបារាំងនិងអ៊ីតាលីជាវាយក្រុងម៉ូស្គូមនុស្សជំនិតនឹងលោកពូទីនបានលើកឡើងថាក្នុងរដ្ឋធានីរុស្ស៊ីករណីឆ្លង COVID-19 មានកត់ត្រាបច្ចុប្បន្ននេះគឺក្នុងចំនួន290នាក់ប៉ុន្តែតាមការប្រមាណរបស់គាត់គឺក្នុងចន្លោះពី400ទៅ500នាក់ទើបសមតាមតួលេខផ្សាយជាផ្លូវការថ្ងៃ24មីនាជាសរុបក្នុងប្រទេសរុស្ស៊ីទាំងមូលករណីឆ្លងនេះគឺចំនួន495នាក់គឺជាចង្វាក់កើនឡើងជាស្ថានភាពអាម៉ាត់ចាត់ដែលកំពុងតែវិវត្តទៅមុខទៀតលោកអភិបាលក្រុងម៉ូស្គូបានជម្រាបបន្ថែមទៀតជូនលោកប្រធានាធិបតីរុស្ស៊ីលោក Sobyanin ដែលបានដាក់ឲ្យអនុវត្តក្នុងរដ្ឋធានីម៉ូស្គូគឺវិធានការតឹងរ៉ឹងជាងនៅទូទាំងប្រទេសរុស្ស៊ីបែបយ៉ាងតម្រូវឲ្យរាល់អ្នកធ្វើដំណើរគោរពរបបបង្ខាំងខ្លួនឯងនៅដាច់ពីគេរយៈពេល2សប្តាហ៍កម្រិតការជួបជុំគ្នានៅតាមទីសាធារណៈបិទសាលារៀននិងកន្លែងកម្សាន្តយល់ថានៅតាមខេត្តចំណុះសហព័ន្ធរុស្ស៊ីគួរតែយកតម្រាប់តាមរដ្ឋធានីទៅគាត់ក៏បានសុំមនុស្សចំណាស់វ័យក្នុងក្រុងដែលអាយុចាប់ពី65ឆ្នាំឡើងទៅគប្បីស្ថិតនៅក្នុងលំនៅខ្លួនកុំចេញទៅក្រៅអីក្នុងរយៈពេលចាប់ពីថ្ងៃ26មីនាដល់ថ្ងៃ14មេសាដើម្បីបញ្ជាឲ្យផុតពីគ្រោះថ្នាក់ឆ្លងដោយមេរោគ COVID-19 លោក Sobyanin បាននិយាយពីសារៈសំខាន់នៃការស្រង់ចំនួនអ្នកស្រុកដែលត្រឡប់មកពីបរទេសនាប៉ុន្មានសប្តាហ៍ចុងក្រោយក៏លើកជាឧទាហរណ៍គឺខេត្ត Primorie តំបន់ចុងបូព៌ាជាទីដែលមនុស្ស 6000 នាក់បានត្រឡប់មកពីប្រទេសដែលឆ្លងរាលដាលដោយ COVID-19 តាមមតិគាត់នេះជាបញ្ហាធំហើយមិនយូរមិនឆាប់វានឹងក្លាយជាបញ្ហាវីរុសតែម្ដងនៅអង់គ្លេសបន្ទាប់ពីរារែកអស់ជាច្រើនថ្ងៃលោកនាយករដ្ឋមន្ត្រី Boris Johnson បានប្រកាសកាលពីយប់ថ្ងៃច័ន្ទហាមមិនឲ្យមនុស្សចេញក្រៅផ្ទះនិងហាមមិនឲ្យមានការជួបជុំគ្នាចាប់ពី2នាក់ឡើងទៅនៅទីកន្លែងសាធារណៈក្នុងគោលដៅទប់ស្កាត់ការឆ្លងរីករាលដាលនៃមេរោគកូវីដ -19 ចំណែកនៅបារាំងរដ្ឋាភិបាលបានបន្តរឹតបន្តឹងបំរាមហាមមិនឲ្យពលរដ្ឋចេញពីផ្ទះនិងបញ្ជាក់កាន់តែលម្អិតពីករណីពិសេសមួយចំនួនដូចជាលំហាត់ប្រាណជាដើមចំណែកការផាកពិន័យជាប្រាក់ចំពោះជនល្មើសបំរាមគឺកាន់តែធ្ងន់ជាងមុននិងមានទោសដាក់ពន្ធនាគារថែមទៀតផងការសម្រេចថ្មីនេះប្រកាសដោយនាយករដ្ឋមន្ត្រីបារាំងលោក Edouard Philippe កាលពីយប់ថ្ងៃច័ន្ទនៅក្នុងបរិបទដែលពិភពលោកកំពុងតែជួបវិបត្តិ COVID-19 រដ្ឋាភិបាលជប៉ុននិងគណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិបានសម្រេចរួមគ្នានិងប្រកាសជាផ្លូវការថានឹងលើកការប្រកួតកីឡាអូឡ িম্প ិកតូក្យូទៅធ្វើនៅរដូវក្រោយឆ្នាំ2021ឆ្នាំក្រោយវិញនេះបើតាមសេចក្តីថ្លែងការណ៍រួមរបស់នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe និងប្រធានគណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិនៅថ្ងៃអង្គារម្សិលមិញជួនព័ត៌មានដោយឈៀមបុប្ផាការប្រកួតកីឡាអូឡ িম্প ិកនៅទីក្រុងតូក្យូគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី24កក្កដាឆ្នាំនេះក៏ប៉ុន្តែទៅតាមការស្នើឡើងរបស់ភាគីជប៉ុនតាមរយៈលោកនាយករដ្ឋមន្ត្រី Shinzo Abe គណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិបានសម្រេចរួមគ្នាជាមួយនឹងរដ្ឋាភិបាលជប៉ុនថានឹងលើកពេលការប្រកួតកីឡាអូឡ িম্প ិកទៅធ្វើនៅពាក់កណ្ដាលឆ្នាំក្រោយវិញនៅក្នុងសេចក្តីថ្លែងការណ៍រួមចេញផ្សាយកាលពីថ្ងៃអង្គារម្សិលមិញថ្នាក់ដឹកនាំជប៉ុនហើយនិងគណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិបានអះអាងថាគេត្រូវលើកពេលការប្រកួតដើម្បីការពារសុវត្ថិភាពសុខភាពរបស់អត្តពលករអ្នកចូលរួមនៅក្នុងការរៀបចំព្រឹត្តិការណ៍អូឡ িম্প ិកហើយនិងសហគមន៍អន្តរជាតិទាំងមូលភាគីជប៉ុនហើយនិងគណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិបានយល់ព្រមព្រៀងគ្នាផងដែរថាទោះបីជាត្រូវលើកពេលទៅប្រកួតនៅឆ្នាំ2021
ก็ប៉ុន្តែគេនឹងរក្សាឈ្មោះដដែលគឺអូឡ িম্পিক តូក្យូ2020ចំណែកឯភ្លើងគប់ដែលត្រូវគេកាន់ចេញពីទីក្រុង Hiroshima នៅថ្ងៃប្រហ័សខាងមុខគឺនឹងត្រូវស្ថិតនៅក្នុងប្រទេសជប៉ុនរហូតដល់ព្រឹត្តិការណ៍អូឡ িম্পিক ឆ្នាំក្រោយជប៉ុនហើយនឹងគណៈកម្មាធិការកីឡាអូឡ িম্পিកអន្តរជាតិសម្រាប់លើកពេលរៀបចំព្រឹត្តិការណ៍អូឡ িম্পিកតូក្យូ2020គឺបន្ទាប់ពីមានពហិការជាបន្តបន្ទាប់ជាពិសេសពីប្រទេសអូស្ត្រាលីកាណាដាហើយនិងសហព័ន្ធកីឡាអត្តពលកម្មរួមទាំងសហព័ន្ធកីឡាហែលទឹកអាមេរិកដែលបានទាមទារឲ្យគេពន្យាពេលរៀបចំការប្រកួតកីឡាអូឡ িম্পিកដោយសារតែវិបត្តិកូវីដ សូមបញ្ជាក់ថាចាប់តាំងពីកើតឡើងនៅឆ្នាំ1896នេះគឺជាលើកទី1ហើយដែលការប្រកួតកីឡាអូឡ িম্পিកត្រូវប្រកាសលើកពេលនៅក្នុងសម័យសន្តិភាពកន្លងមកក្រៅតែពីមានសង្គ្រាមលោកការប្រកួតកីឡាអូឡ িম্পিកគឺនៅតែរៀបចំជាធម្មតាទោះបីជាមានការគំរាមកំហែងភេរវកម្មឬក៏ពហិការរបស់ប្រទេសមួយចំនួនដោយសារតែហេតុផលនយោបាយក៏ដោយនៅក្នុងប្រវត្តិរបស់ខ្លួនដែលធ្លាប់ធ្វើជាម្ចាស់ផ្ទះរៀបចំកីឡាអូឡ িম্পিកនេះក៏ជាលើកទី2ដែរដែលជប៉ុនបានជួបសំណាងអាក្រក់ខកខានមិនបានរៀបចំទៅតាមការកំណត់ការពន្យាពេលរៀបចំការប្រកួតកីឡាអូឡ িম্পিកលើកនេះគឺជាដំណឹងអាក្រក់ផងដែរសម្រាប់ប្រជាជនជប៉ុនដែលធ្លាប់មានមោទនភាពចង់ធ្វើជាម្ចាស់ផ្ទះ GO 2020ហើយជាពិសេសតែម្ដងគឺជាដំណឹងអាក្រក់សម្រាប់ទីក្រុងតូក្យូដែលបានត្រៀមខ្លួន7ឆ្នាំមកហើយបានចំណាយថវិកាប្រមាណជាង$12,000ដើម្បីត្រៀមរៀបចំព្រឹត្តិការណ៍សំខាន់មួយនេះគេវិតម្លៃថាការលើកពេលការប្រកួតកីឡាអូឡ িম্পিកទៅធ្វើនៅឆ្នាំក្រោយនឹងធ្វើឲ្យជប៉ុនខាតបង់ថវិកាជាង$6,000មុននឹងអាចប្រមូលដើមមកវិញនៅពេលដែលការប្រកួតកីឡាចាប់ដើមចេញជារូបរាងនៅឆ្នាំក្រោយការលើកពេលការប្រកួតកីឡាអូឡ িম্পিកនេះក៏ជាសបិនអាក្រក់ផងដែរសម្រាប់ក្រុមហ៊ុនឧបត្ថម្ភកម្មវិធីក្រុមហ៊ុនផ្សាយពាណិជ្ជកម្មដែលសង្ឃឹមថាទទួលផលចំណេញពីការផ្សាយពាណិជ្ជកម្មនៅក្នុងការប្រកួតកីឡាអូឡ িম্পিកដែលមានតែនៅក្នុងរយៈពេល4ឆ្នាំម្ដងអាញាធរចិនបានប្រកាសនៅថ្ងៃអង្គារម្សិលមិញថាប្រជាពលរដ្ឋរស់នៅក្នុងខេត្តហូប៉េប្រទេសចិនអាចចេញធ្វើដំណើរបាននៅថ្ងៃទី25ខែមីនានេះហើយទីក្រុងវូហានអាចនឹងត្រូវដកបំរាមបង្ខាំងមនុស្សចេញនៅក្នុងពេលឆាប់ៗខាងមុខដែរនេះហាក់ដូចជាក្តីសង្ឃឹមថ្មីសម្រាប់ពលរដ្ឋចិនដែលបានត្រូវខ្ទប់ប្រមាណជា2ខែមកហើយដោយសារតែការឆ្លងរាតត្បាតនៃមេរោគកូវីដ -19 ដែលផ្ទុះឡើងដំបូងនៅក្នុងទីក្រុងវូហានប្រទេសចិននោះបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានតាមដាននៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវ៉ាន់សុគន្ធាមានសេចក្តីរាយការណ៍អំពី COVID-19 វាយប្រហារអឺរ៉ុបប៉ុន្តែជះផលអាក្រក់មកលើវិស័យកាត់ដេរនៅកម្ពុជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកខេញឧត្តមសូមចូលខ្លួនមកអន្តរាគមន៍ពីថាតើក្លរូគីនពិតជាអាចព្យាបាល COVID-19 បានដែរឬទេនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាន់សុគន្ធាហើយចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិជីវិតជោគជ័យរៀបចំជូនដោយអំណាវិនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃម្សិលមិញសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានចេញសេចក្តីអំពាវនាវដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ឲ្យរួមដៃគ្នាដើម្បីអាចបន្តរស់នៅបានទាំងអស់គ្នានៅក្នុងស្ថានភាពនៃការលុកលុយជាសកលនៃជំងឺ COVID-19 នៅក្នុងនោះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានទទូចសូមឲ្យអ្នកបញ្ជាទិញទាំងអស់កុំបោះបង់កម្ពុជាតាមរយៈការបំពេញកាតព្វកិច្ចរបស់ខ្លួនតាមកិច្ចសន្យាដែលបានចុះហត្ថលេខារួចរាល់និងទូទាត់ប្រាក់តាមលក្ខខណ្ឌធម្មតាបើតាមសមាគមរោងចក្រកាត់ដេរនៅកម្ពុជាប្រសិនបើអ្នកបញ្ជាទិញមិនធ្វើតាមកិច្ចសន្យាទេនោះវានឹងប៉ះពាល់ដល់ដំណើរការរោងចក្រកាត់ដេរនិងប៉ះពាល់ដល់ប្រាក់ខែកម្មករមិនខាននោះឡើយចំពោះស្ថានភាពនេះតើវិស័យកាត់ដេរនៅកម្ពុជាគួរតែត្រូវដោះស្រាយបែបណាសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាលោកកាំងម៉ូនីកាអគ្គលេខាធិការរងនៃសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់ការពិតការបញ្ជាទិញដែលពីមុនហ្នឹងគឺមានហើយយើងបានផលិតរួចរាល់ហើយនៅទំនិញដែលពួកគាត់បានបញ្ជាទិញប៉ុន្តែដោយសារមានឧបទ្ទវហេតុ COVID-19 ហ្នឹងវាធ្វើឲ្យស្ថានភាពទីផ្សារនៅអឺរ៉ុបនិងនៅអាមេរិកហ្នឹងភាគច្រើនហ្នឹងគឺវាមានបញ្ហាហើយយើងដឹងថាប្រទេសមួយចំនួនបាត់ទៀតដូចជាអ៊ីតាលីអេស្ប៉ាញបារាំងហើយនិង UK ជាដើមដល់ពេលអញ្ចឹងទៅធ្វើឲ្យ buyer ហ្នឹងបានបញ្ជាមករោងចក្រនៅកម្ពុជាយើងក៏ដូចជារោងចក្រនៅប្រទេស
ជាទៀតដែរឲ្យផ្អាកការបញ្ជូនទំនិញទៅបាទហើយដោយពុំទាន់មានការកំណត់ថ្ងៃច្បាស់លាស់ថាត្រូវដឹកទៅពីណាណាបាទអញ្ចឹងហើយការពន្យាពេលការបញ្ជូនទំនិញហ្នឹងគឺធ្វើឲ្យមានការខកខានទៅដល់ការទូទាត់ថ្លៃទំនិញផងដែរបាទអញ្ចឹងវាអាចជាបញ្ហាលោកកាំងម៉ូនីកាបន្តទៀតថាហើយម្យ៉ាងទៀតមានទំនិញមួយចំនួនទៀតកំពុងតែស្ថិតនៅក្នុងផលិតកម្មទី1ទំនិញផលិតហើយទី2ទំនិញដែលកំពុងតែស្ថិតនៅក្នុងផលិតកម្មក៏ buyer មួយចំនួនគាត់បានថាស្នើឲ្យប្រាក់សិនដោយសារគាត់ជួបបញ្ហាដែរបាទប៉ុន្តែយ៉ាងណាក៏ដោយយើងស្នើឲ្យគាត់ទទួលយកបើសិនជាគាត់ឲ្យ delay អញ្ចឹងវាធ្វើឲ្យមានការយឺតយ៉ាវដល់ការទូទាត់ប្រាក់ដល់រោងចក្រអញ្ចឹងហើយវាធ្វើឲ្យយើងមានបញ្ហាលំហូរសាច់ប្រាក់អញ្ចឹងវាប្រឈមដល់ការបើកប្រាក់ឈ្នួលជូនដល់កម្មករចឹងហើយបាទយើងអំពាវនាវថាឲ្យគាត់ជួយនៅក្នុងកលៈទេសៈនេះជួយរួមដៃគ្នាហើយដោះស្រាយផងបាទគុំ delay shipment ហើយនឹងផ្អាកការផលិតទាំងអស់អញ្ចឹងវាធ្វើឲ្យមានបញ្ហាណាបាទយើងជាដៃគូធ្វើការមួយគ្នាយូរហើយបាទចំណែកលោកប៉ៅស៊ីណាដែលជាប្រធានសហជីពចលនាកម្មករកម្ពុជាវិញអ្វីដែលសំខាន់យើងមើលឃើញថាទី1តំណែងដែលពាក់ព័ន្ធទៅនឹងការតវិស័យកាត់ដេរបើជើងសម្រួលរួមនឹងរបបនោះភាគច្រើនគឺនាំទៅសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកអញ្ចឹងតើដែលសហភាពអឺរ៉ុបនិងអាមេរិកឲ្យកម្ពុជាផ្អាកក្នុងការបញ្ជូនតំណែងទៅកាន់អឺរ៉ុបមានន័យថាវាជារឿងមួយធ្ងន់ធ្ងរពីព្រោះថាតំណែងស្ទើរតែ 80% ដែលត្រូវនាំចេញទៅកាន់អឺរ៉ុបនិងអាមេរិកអញ្ចឹងវាអាចនឹងធ្វើជាច្រើនប្រឈមមុខទៅនឹងគេហៅថាការនាំចេញបាទដោយសារតែបញ្ហា virus ហ្នឹងអញ្ចឹងឯងវាជារូបភាពមួយដែលអាមេរិកគេបង្កើននៃការការពារពាក់ព័ន្ធទៅនឹងការរីករាលដាលនៃជំងឺឆ្លងអញ្ចឹងវាតាមខ្ញុំមើលវាអាចថាវាប៉ះទៅលើចរន្តនៃការបង្វិលសាច់ប្រាក់កាលណាតំណែងគេផ្អាកទទួលឬក៏គេសុំឲ្យពន្យាពេលនៃការបញ្ជូនតំណែងទៅចរន្តសាច់ប្រាក់ក៏គេនឹងផ្អាកបញ្ជូនមកវិញដូចគ្នាដែរអញ្ចឹងវាអាចនឹងប៉ះពាល់ទៅដល់បញ្ហាការបើកប្រាក់ឈ្នួលបើកអីទៅដើមក៏ប៉ុន្តែអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៅកម្ពុជាយល់ថាផលប៉ះពាល់ដោយសារតែការរីករាលដាលនៃជំងឺ Covid-19 នេះគឺមានលក្ខណៈជាសកលមិនមែនមានតែសម្រាប់កម្ពុជានិងវិស័យកាត់ដេរនៅកម្ពុជានោះទេលោកបណ្ឌិតឆេងគីមឡុងនាយកនៃមជ្ឈមណ្ឌលនវានុវត្តន៍ផ្នែកអភិបាលកិច្ចនិងប្រជាធិបតេយ្យរបស់វិទ្យាស្ថានចក្ខុវិស័យអាស៊ីលើកឡើងថាបើទោះបីកម្ពុជាអំពាវនាវទៅកាន់អ្នកបញ្ជាទិញនៅសហភាពអឺរ៉ុបក្តីក៏ពិបាកនឹងមានដំណោះស្រាយដែលល្អដែរខ្ញុំថាដោយសារតែបញ្ហានេះវាប៉ះពាល់ទៅដល់គ្រប់តំបន់ទាំងអស់លើពិភពលោកហើយ EU ខ្លួនឯងហ្នឹងក៏ពិបាកនឹងដោះស្រាយដែរហើយទោះបីជាជីម៉ាក់យើងខំអំពាវនាវយ៉ាងណាក៏ដោយខ្ញុំថាប្រហែលជាពិបាកហើយពីព្រោះថាខ្សែសង្វាក់ផលិតកម្មទាំងអស់លើពិភពលោកឥឡូវនេះកំពុងតែជួបបញ្ហាហើយតម្រូវការទៅលើទំនិញទាំងអស់ហ្នឹងកំពុងតែជួបបញ្ហាដោយសារតែមានបញ្ហា lockdown គឺការបិទទីក្រុងបិទខេត្តមួយចំនួនមានប្រទេសខ្លះទៀតរហូតឈានទៅដល់បិទប្រទេសទៀតតែរារាំងនៅការនាំចូលទំនិញចរាចរណ៍ទំនិញចរាចរណ៍មនុស្សជាដើមលោកបណ្ឌិតឆេងគីមឡុងបន្តទៀតយ៉ាងដូចនេះថាចឹងហើយបើជារួមខ្ញុំថាទោះបីជាខាងជីម៉ាក់យើងអំពាវនាវក៏នៅគួរតែជាការបញ្ចេញមតិហើយសំណូមពរទៅឲ្យខាងភាគីមិត្តអឺរ៉ុបនៅតែគ្រប់គ្រងដដែលក៏ប៉ុន្តែខាងអឺរ៉ុបដោយសារតែគេកំពុងជួបបញ្ហាជួបប្រទេសខ្លួនឯងដែរខ្ញុំគិតថាយើងពិបាកនឹងរកដំណោះស្រាយហើយក្នុងរយៈពេលបច្ចុប្បន្ននេះលុះត្រាណាតែមេរោគនឹង COVID-19 ហ្នឹងវាមានការថមថយណាហើយខ្ញុំមិនគិតឃើញថាវាមានជំងឺអីផ្សេងពីហ្នឹងទៀតទេពីព្រោះដូចខ្ញុំបានលើកឡើងអញ្ចឹងប្រទេសទាំងអស់ហ្នឹងកំពុងតែជួបច្បល់ហើយកំពុងតែមានបញ្ហាទាំងអស់ដែលរហូតទៅដល់មិនគ្រាន់តែអឺរ៉ុបទេដល់អាមេរិកទៀតអញ្ចឹងទំនិញនាំចេញរបស់យើងជាពិសេសគឺផ្នែកសម្លៀកបំពាក់ផ្នែកវិញ្ញាណភ័ណ្ឌ footwear ទាំងស្បែកជើងទាំងអស់ទៀតដែលទៅអាមេរិកក៏នឹងប៉ះពាល់ដែរលោកកាំងម៉ូនីកាយើងនិយាយជារួមនិយាយជាទូទៅមិនសំដៅទៅលើអ្នកវិជាទិញមួយណាទេបាទហើយយើងក៏ពយល់អំពីការលំបាករបស់គាត់ដែរដែលទីផ្សារនៅសហគមន៍អឺរ៉ុបឬនៅអាមេរិកហ្នឹងវាមានបញ្ហាប៉ុន្តែយើងគិតថាគាត់អាចចូលរួមចំណែកនៅក្នុងការជួយដោះស្រាយធ្វើយ៉ាងម៉េចកុំឲ្យមានការប៉ះពាល់ដល់កម្មករខ្លាំងពេកណាបាទបើសិនជាគាត់នៅតែពជាអាចពជាយូរវាអាចប៉ះពាល់យ៉ាងម៉េចអាចកម្មករអត់មានលុយបើគាត់យ៉ាងម៉េច
ធម្មតាទេកាលណាគាត់ពយាយូឲ្យគាត់លុបចោលឲ្យលុបចោលការកំងបច្ចុប្បន្ននេះថែមទៀតហើយនឹងអ្វីដែលកំពុងតែធ្វើនៅក្នុងផលិតកម្មសម័យនេះថែមទៀតវាធ្វើឲ្យមានការពយាពេលការដឹកទំនិញទៅអញ្ចឹងក៏វាពន្យាពេលការទូទាត់ប្រាក់ដែរហើយយើងដឹងហើយថានៅក្នុងអាជីវកម្មលំហូរសាច់ប្រាក់ហ្នឹងវាជាចំណុចមួយសំខាន់ណាស់សម្រាប់យើងយកមកប្រតិបត្តិការអាជីវកម្មរបស់យើងជាពិសេសគឺបង់ថ្លៃប្រាក់ឈ្នួលរបស់កម្មករនិយោជិតយើងហ្នឹងឯងជាច្រើនលោកប៉ាស៊ីណាខ្ញុំគិតថាជាទីក្រុមហ៊ុនទាំងអស់បើជាមាននៅកញ្ចប់ថវិកាបម្រុងឬក៏ថវិកាតម្កល់សម្រាប់នៅពេលដែលរោងចក្រមានហានិភ័យកើតឡើងអញ្ចឹងយើងមិនអាចបើកក្រុមហ៊ុនមួយដោយគ្មានប្រាក់បម្រុងឬក៏ប្រាក់តម្កល់សម្រាប់ពេលដែលក្រុមហ៊ុនមានការជួបប្រទះនៅអលបាក់ណាមួយទេបាទអញ្ចឹងហើយឱកាសនេះវាជាឱកាសមួយដែលយើងត្រូវគិតឬក៏ត្រូវប្រឈមមុខទៅនឹងការទប់ស្កាត់ការរីករាលដាលនៃហៅថាជំងឺឆ្លងនេះអញ្ចឹងហើយវាជាឱកាសមួយដែលយើងជួបត្រូវពិចារណាដែរដោយសារតែយើងមើលឃើញថាសំបីតែប្រទេសមួយចំនួនក៏គេស្អាតដែរហើយក្នុងនោះយើងក៏បារម្ភត្រង់ថាកម្មករយើងនៅកន្លែងដែលបណ្ដុំនៃមនុស្សជាច្រើនរាប់ពាន់នាក់គាត់ក៏ប្រឈមមុខទៅនឹងការឆ្លងដូចគ្នាដែរប្រសិនបើយើងមិនមានវិធានការឲ្យបានតាន់ពេលវេលាទេលោកប៉ាស៊ីណាបន្ថែមទៀតថាដូច្នេះវាជាឱកាសជាម៉ាក់ក៏ដូចជារដ្ឋាភិបាលនិងអ្នកវិជាទិញទាំងអស់ត្រូវតែគិតពិចារណាចំពោះសុវត្ថិភាពរបស់បងប្អូនកម្មករដែររីឯផលប៉ះពាល់សម្រាប់រោងចក្រទាក់ទងទៅនឹងការបង្វិលសាច់ប្រាក់ពីអ្នកវិជាទិញនេះខ្ញុំមើលឃើញថាវាជារូបភាពមួយដែលជីម៉ាក់ក៏អាចនឹងទៅជែកជាមួយអ្នកវិជាទិញរួមទាំងជីម៉ាក់ឬក៏ក្រុមហ៊ុនផ្ទាល់ក៏អាចមាននឹងថវិកាបម្រុងណាមួយដែរសម្រាប់ប្រើប្រាស់នៅពេលដែលក្រុមហ៊ុនជួបបញ្ហាប្រឈមដូចជាស្ថានភាពនេះអញ្ចឹងបាទលោកកាំងម៉ូនីការឿងនេះវាជារឿងគេហៅថាតំណែងពាណិជ្ជកម្មរវាងពីរភាគីហ្នឹងអញ្ចឹងនៅក្នុងដំណាក់កាលនេះគឺមានតែពីរភាគីនេះទេដែលជាតួអង្គសំខាន់នៅក្នុងការចូលរួមដោះស្រាយដែលឡែកសម្រាប់ទៅថ្ងៃអនាគតបើសិនជាមានការផ្អាកផលិតកម្មអីរយៈពេលយូរអានោះគឺយើងអាចសម្លឹងមើលទៅទូនាទីរបស់រដ្ឋាភិបាលថែមទៀតណានៅក្នុងការជួយឧបត្ថម្ភធនដល់បងប្អូនកម្មកររបស់យើងក្នុងករណីមានការព្យួរការងារយើងដឹងថានេះវាជាប្រព័ន្ធគាំពារសង្គមមួយដែលរដ្ឋាភិបាលអាចនឹងយកមកប្រើបាទដោយដែលគេធ្លាប់បានប្រើរួចហើយនៅក្នុងប្រទេសអភិវឌ្ឍន៍ផ្សេងៗណានៅពេលដែលប្រជាជននៅពេលដែលកម្មករនិយោជិតអត់មានការងារធ្វើគឺយើងមានគេហៅកម្មវិធីមួយគឺកម្មវិធីគាំពារសង្គមដែលរដ្ឋអាចនឹងបញ្ចេញថវិកាមួយចំនួនដើម្បីយកមកឧបត្ថម្ភធនដល់វិស័យឯកជនក៏ដូចជាដល់កម្មករនិយោជិតទូទៅបាទលោកប៉ាស៊ីណាខ្ញុំគិតថាទាំងអស់នេះរដ្ឋាភិបាលនឹងរួមចំណែកឲ្យដោយសារតែរដ្ឋាភិបាលបានត្រៀមនៅថវិកាបម្រុងមួយផ្នែកដែលថវិកានោះយើងឃើញថាពាក់ព័ន្ធទៅនឹងស្ថានភាពវ៉ៃរុសរីករាលដាលយើងគិតថាទាំងការខ្វះខាតនៅវត្ថុធាតុដើមអីទាំងអស់នោះកន្លងមកយើងឃើញរដ្ឋាភិបាលបានត្រៀមខ្លួនហើយក្នុងការជួយទប់ស្កាត់ដែរអញ្ចឹងខ្ញុំមើលឃើញថាចំណុចនេះរដ្ឋាភិបាលយើងបានត្រៀមខ្លួនហើយនៅក្នុងការជួយទៅដល់សមាគមកាត់ដេរដើម្បីដោះស្រាយនៅបញ្ហាប្រឈមនេះដែរចំពោះលោកបណ្ឌិតឆេងគីមឡុងបាទអញ្ចឹងយើងឈលមកលើវិធានការមុនដូចមុនគេហៅ traditional measure ហ្នឹងមានន័យថាជាវិធានការប្រពៃណីយ៉ាងធ្វើមិនទៅមានតែរដ្ឋសម្រាប់ចាត់កាត់បន្ថយការមិនយកពន្ធនៅក្នុងស្រុកហើយនឹងមិនយកពន្ធហ្នឹងគ្រាន់តែជារឿងតូចមួយទេព្រោះហើយនឹងជួយដោះស្រាយទៅលើថ្លៃឈ្នួលរោងចក្រថ្លៃឈ្នួលអគារផ្ទះសម្បែងរបស់កម្មករទាំងអស់ហើយរួមទាំងថ្លៃឈ្នួលបុគ្គលិកពីព្រោះបើសិនជារដ្ឋមិនគិតទៅលើបញ្ហានេះទេវាអាចនាំឲ្យមានការបិទទ្វាររោងចក្រប្រកបហើយទន្ទឹមពេលដែលឥឡូវនេះមេរោគកូវីដ -19 នេះវានៅក្នុងស្រុកយើងកំពុងតែមានទោសកើនឡើងទៀតផងហើយអានេះគ្រាន់តែយើងមើលឃើញជាវិធានការមួយក្នុងចំណោមវិធានការផ្សេងៗទៀតដែលរដ្ឋគួរតែជួយកាត់គូលោកបណ្ឌិតឆេងគីមឡុងបន្ថែមទៀតថាក៏ប៉ុន្តែខ្ញុំថាពិភពលោកយើងពិបាកទាំងអស់គ្នាពិបាកណាស់ឥឡូវនេះវាអាចឈានទៅដល់ការធ្លាក់ចុះនៃសេដ្ឋកិច្ចពិភពលោកអាចវាឈានរហូតទៅដល់សន្តិវិបត្តិសេដ្ឋកិច្ចពិភពលោកហ្នឹងបាទនិយាយជារួមទៅគឺវិធីតែម្យ៉ាងគឺមានតែរងចាំឲ្យមានការលុបបំបាត់ទប់ស្កាត់នៅជំងឺ COVID-19 នេះបាទ
ហើយតំពេលហ្នឹងក៏តែរត់ជួយសម្រួលទៅដល់រោងចក្រសហគ្រាសទាំងអស់នោះតាមផ្នែកពុនមួយចំនួននឹងជួយសម្រួលតាមកម្មវិធីជា stimulus គឺកម្មវិធីជួយជំរុញស្ដារសេដ្ឋកិច្ចពេលដែលមានគ្រោះអាសន្នអញ្ចឹងណាមួយទៅតាមទឹកប្រាក់ខ្ញុំថាអាចប្រហែល1000លានក៏មិនដឹងដែរអាចពី3000 4000លានក៏មិនដឹងដែរក៏ប៉ុន្តែគាត់ថារដ្ឋគួរតែមានវិធានការណាជួយពីព្រោះវាអាចនឹងឈានទៅដល់ការបិទទ្វារ